ការពិតគួរចាប់អារម្មណ៍ទាំង14អំពីប្រទេសមីយ៉ាន់ម៉ាឈ្មោះផ្លូវការរបស់ប្រទេសមីយ៉ាន់ម៉ាគឺសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាជាប្រទេសដែលស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ប្រទេសមីយ៉ាន់ម៉ាមានព្រំប្រទល់ជាប់នឹងប្រទេសបង់ក្លាដេសឥណ្ឌាចិនឡាវនិងថៃនៅភាគខាងត្បូងនិងភាគនិរតីជាប់នឹងសមុទ្រអាន់ដាម៉ាននិងឈូងសមុទ្របេងកាល់មីយ៉ាន់ម៉ាគឺជាប្រទេសធំជាងគេទី2នៅអាស៊ីអាគ្នេយ៍បន្ទាប់ពីប្រទេសឥណ្ឌូនេស៊ីនិងជាប្រទេសដែលធំជាងគេបង្អស់នៅក្នុងចំណោមប្រទេសសមាជិកអាស៊ានដីគោកគិតត្រឹមឆ្នាំ2019ចំនួនប្រជាជនមានប្រហែល 54.05 លាននាក់រដ្ឋធានីរបស់មីយ៉ាន់ម៉ាគឺទីក្រុងណៃពីដោហើយទីក្រុងដែលធំបំផុតរបស់ប្រទេសនេះគឺទីក្រុងយ៉ាងហ្គូនរំលឹកពីប្រវត្តិសាស្ត្របន្តិចនៅសតវត្សទី9ជនជាតិប៉ាម៉ាបានចូលមករស់នៅតាមចន្លោះភ្នំអ៊ីរ៉ាវ៉ាឌីហើយបន្ទាប់មកបានបង្កើតជាប្រជាណាចក្របាកាននៅទសវត្សឆ្នាំ1050ភាសាភូមាវប្បធម៌និងព្រះពុទ្ធសាសនាថេរវាទបានចាប់ផ្ដើមលេចធ្លោបន្តិចម្ដងបន្តិចម្ដងនៅក្នុងប្រទេសនេះនគរបាកានបានធ្លាក់ចូលទៅក្នុងការឈ្លានពានរបស់ពួកម៉ុងហ្គោលរហូតមកដល់សតវត្សទី16មីយ៉ាន់ម៉ាត្រូវបានបង្រួបបង្រួមដោយរាជវង្សតុងហ្គូហើយប្រទេសនេះបានក្លាយជាអាណាចក្រធំបំផុតនៅក្នុងប្រវត្តិសាស្ត្រអាស៊ីអាគ្នេយ៍ក្នុងរយៈពេលខ្លីមួយនៅសតវត្សទី19គឺនៅក្នុងឆ្នាំ1824មីយ៉ាន់ម៉ាបានធ្លាក់ក្រោមអាណានិគមនិយមអង់គ្លេសនិងបានទទួលឯករាជ្យវិញនៅឆ្នាំ1948បន្ទាប់ពីរដ្ឋប្រហារនៅក្នុងឆ្នាំ1962មីយ៉ាន់ម៉ាបានស្ថិតនៅក្រោមរបបផ្ដាច់ការយោធាអស់រយៈពេលជាច្រើនឆ្នាំនៃឯករាជ្យរបស់ខ្លួនប្រទេសនេះពោរពេញទៅដោយចំនួនជនជាតិភាគតិចហើយក្រុមជនជាតិភាគតិចជាច្រើនបានចូលរួមនៅក្នុងសង្គ្រាមស៊ីវិលដែលបានបន្តរយៈពេលយូរបំផុតមួយនៅក្នុងពិភពលោកនៅឆ្នាំ2011របបយោធាត្រូវបានរំលាយជាផ្លូវការបន្ទាប់ពីការបោះឆ្នោតសកលឆ្នាំ2010ហើយរដ្ឋាភិបាលស៊ីវិលបានឡើងកាន់តំណែងរួមជាមួយនឹងការដោះលែងលោកស្រីអ៊ុងសានស៊ូជីនិងអ្នកទស្សនយោបាយផ្សេងផ្សេងទៀតការនេះបានធ្វើឲ្យមានការគោរពសិទ្ធិមនុស្សបានល្អប្រសើរនិងទំនាក់ទំនងបរទេសក៏បានល្អជាងមុនរហូតនាំឲ្យមានការបន្ធូរបន្ថយពាណិជ្ជកម្មនិងទន្ទកម្មសេដ្ឋកិច្ចផ្សេងផ្សេងទៀតនៅក្នុងការបោះឆ្នោតឆ្នាំ2015គណៈបករបស់លោកស្រីអ៊ុងសានស៊ូជីទទួលបានសម្លេងភាគច្រើននៅក្នុងសភាទោះជាយ៉ាងណាយោធាភូមិមាននៅតែជាកម្លាំងដ៏មានឥទ្ធិពលនៅក្នុងនយោបាយហើយនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កន្លងទៅថ្មីៗនេះយោធាភូមិមាបានដណ្ដើមអំណាចម្ដងទៀតនៅក្នុងរដ្ឋប្រហារយើងបញ្ចប់ការស្វែងយល់អំពីប្រវត្តិសាស្ត្រមីយ៉ាន់ម៉ាត្រឹមតែប៉ុណ្ណេះសិនយើងក្លេចទៅមើលអ្វីដែលគួរឲ្យចាប់អារម្មណ៍និងគួរឲ្យអស់សំណើចខ្លះអំពីប្រទេសនេះនេះគឺជាការពិតគួរឲ្យចាប់អារម្មណ៍ទាំង14អំពីប្រទេសមីយ៉ាន់ម៉ាដែលអ្នកគួរតែដឹងមុនពេលធ្វើដំណើរកំសាន្តទៅកាន់ប្រទេសនេះដូច្នេះសូមទស្សនាដូចតទៅទី1តាមមីយ៉ាន់ម៉ាឬក៏ជាភូមារឿងដំបូងដែលលោកអ្នកគួរតែកត់សម្គាល់នោះគឺអ្នកខ្លះហៅប្រទេសមីយ៉ាន់ម៉ាចំណែកឯអ្នកផ្សេងទៀតហៅថាភូមាដូច្នេះសូមមកជ្រាបអំពីការពិតទាំងអស់គ្នាឈ្មោះភូមាគឺជាឈ្មោះដែលអង់គ្លេសបានហៅប្រទេសនេះក្នុងអំឡុងពេលដែលអង់គ្លេសដាក់អាណានិគមលើប្រទេសនេះដែលមានរយៈពេលពីឆ្នាំ1824ដល់ឆ្នាំ1948ឈ្មោះភូមាបានមកពីក្រុមជនជាតិភាគតិចបាម៉ាដែលមានចំនួន 70% នៃប្រជាជនសរុបបន្ទាប់ពីទទួលបានឯករាជ្យជាតិប្រទេសភូមាត្រូវបានគ្រប់គ្រងដោយរបបផ្ដាច់ការយោធានៅឆ្នាំ1989ភូមាបានក្លាយជាសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាជាផ្លូវការហើយទីក្រុងរ៉ងគូនក៏បានក្លាយជាទីក្រុងយ៉ាងគូនវិញរដ្ឋាភិបាលប្រជាធិបតេយ្យជាច្រើនជុំវិញពិភពលោកមិនទទួលស្គាល់ការគ្រប់គ្រងរបបយោធានោះទេហើយពួកគេក៏មិនទទួលស្គាល់ការបដិសេធឈ្មោះនេះដែរដែលពួកគេបានប្រើឈ្មោះភូមាដដែលនិយាយឲ្យខ្លីភូមាគឺជាឈ្មោះចាស់ហើយមីយ៉ាន់ម៉ាគឺជាឈ្មោះថ្មីទី2ពិធីបុណ្យទឹកមីយ៉ាន់ម៉ាពិធីបុណ្យទឹកជាភាសាអង់គ្លេសហៅថា Water Festival បើនៅកម្ពុជាហៅថាបុណ្យអំទូកពិធីបុណ្យទឹកនៅមីយ៉ាន់ម៉ាដែលត្រូវបានគេស្គាល់ផងដែរថាជាពិធីបុណ្យចូលឆ្នាំថ្មីគឺជាពិធីបុណ្យដ៏ធំបំផុតមួយនៅក្នុងប្រទេសនេះមនុស្សរាប់ពាន់នាក់ប្រមូលផ្តុំគ្នានៅតាមដងផ្លូវដើម្បីបាញ់ទឹកជះទឹកដាក់គ្នាដើម្បីអបអរឆ្នាំថ្មីនៅមីយ៉ាន់ម៉ារៀងរាល់ខែមេសាអ្នករាល់គ្នាមានពេលវេលាដ៏អស្ចារ្យហើយវាគឺជាការពិតដ៏សំខាន់បំផុតមួយអំពីវប្បធម៌មីយ៉ាន់ម៉ាដែលអ្នកគួរតែដឹងក្នុងនាមជាអ្នកទេសចរការចូលរួមក្នុងពិធីបុណ្យនេះប្រហែលជាបទពិសោធន៍ធ្វើដំណើរដ៏ល្អបំផុតមួយសម្រាប់លោកអ្នកទី3ឡុងយីជាសម្លៀកបំពាក់ប្រពៃណីមីយ៉ាន់ម៉ាឡុងយីគឺជាសម្លៀកបំពាក់ប្រពៃណីដែលប្រើទាំងបុរសនិងស្ត្រីពាក់នៅទូទាំងប្រទេសមីយ៉ាន់ម៉ាក្រណាត់ធំ2ម៉ែត្រត្រូវបានរុំព័ទ្ធពាក់កណ្ដាលផ្នែកខាងក្រោមនៃរាងកាយតាមរបៀបស្រដៀងនឹងសារ៉ុងមនុស្សពាក់វាស្ទើរតែគ្រប់ឱកាសអ្នកនឹងឃើញបុរសពាក់អាវយឺតជាមួយនឹងឡុងយីនៅពេលដែលពួកគេទៅធ្វើការនៅការិយាល័យឬក៏ទៅទីណាក៏បានភាពខុសគ្នារវាងឡុងយីសម្រាប់បុរសនិងស្ត្រីគឺជាលំនាំនិងរបៀបចងខ្សែ
បុរសអនុញ្ញាតឲ្យចំណងរបស់ពួកគេព្យួរនៅខាងមុខចំណែកឯស្ត្រីវិញត្រូវចងវាចូលទៅខាងក្នុងអ្នកទេសចរអាចសាកល្បងស្លៀកឈុតប្រពៃណីនេះបានក្នុងដំណើរកម្សាន្តនៅមីយ៉ាន់ម៉ាអ្វីដែលសំខាន់ដល់អ្នកត្រូវតែស្លៀកឈុតនេះបើសិនជាអ្នកចង់ចូលទៅក្នុងអគារសាសនារបស់មីយ៉ាន់ម៉ាទី4មីយ៉ាន់ម៉ានៅតែប្រើប្រព័ន្ធអធិរាជមានប្រទេសតិចតួចណាស់ដែលប្រើការវាស់វែងអ្វីៗដោយប្រើប្រព័ន្ធអធិរាជនេះមានន័យថាពួកគេវាស់ទម្ងន់ជាផោននិងវាស់ចម្ងាយគិតជាអ៊ីនជាជាងគិតជាគីឡូក្រាមឬក៏សង់ទីម៉ែត្រមានតែប្រទេសពីរទៀតប៉ុណ្ណោះគឺសហរដ្ឋអាមេរិកនិងលីបេរីយ៉ាដែលនៅតែរក្សាប្រព័ន្ធនេះទោះជាយ៉ាងណាលោកអ្នកគួរតែប្រយ័ត្នបន្តិចសូមគណនាទួលេខឲ្យបានច្បាស់លាស់ដើម្បីប្រកាសថាអ្នកទទួលបានការវាស់វែងដល់ត្រឹមត្រូវពេលទៅកំសាន្តនៅក្នុងប្រទេសមីយ៉ាន់ម៉ាទី5ចុចចិត្តដាក់របស់របរនៅលើក្បាលជាជាងកាន់នឹងដៃនេះគឺជាការពិតមិនធម្មតាមួយអំពីមីយ៉ាន់ម៉ាដែលអ្នកនឹងកត់សម្គាល់ជាញឹកញាប់នៅពេលអ្នកទៅលេងនិងធ្វើដំណើរនៅក្នុងប្រទេសនេះមនុស្សជាច្រើនជាស្ត្រីមានទំនោរដាក់របស់របរឬក៏អ្វីៗផ្សេងទៀតនៅលើក្បាលជាជាងប្រើដៃជនបរទេសនឹងមានការភ្ញាក់ផ្អើលពេលបានទៅប្រទេសមីយ៉ាន់ម៉ាជាលើកដំបូងវាគឺជាទំនៀមទម្លាប់ទៅហើយដែលការជក់របស់របរដាក់លើក្បាលគឺជាការពេញនិយមនិងជាមធ្យោបាយងាយស្រួលសម្រាប់ពួកគេអ្នកនឹងឃើញអ្នកលក់របស់ញ៉ាំហូបអាហារឬក៏សម្ភារៈផ្សេងទៀតដាក់លើក្តារបន្ទះឬក៏បន្ទះដែកឬក៏ជាកញ្ច្រែងហើយលើកទូលនៅលើក្បាលរបស់ពួកគេតែម្ដងតែវាប្រហែលជាមិនចម្លែកទេសម្រាប់ប្រជាជនកម្ពុជាយើងព្រោះថាយើងក៏មានការពេញនិយមចំពោះការទូលអីវ៉ាន់លក់នៅតាមផ្លូវផងដែរទី6នគរបាកាននៅសតវត្សទី12និងទី13រាជាណាចក្រដ៏ធំនិងមានអំណាចមួយបានរីកដុះដាលនៅវាលទំនាបនៃភាគកណ្ដាលប្រទេសមីយ៉ាន់ម៉ាស្ដេចបានកសាងប្រាសាទនិងវត្តបុរាណជាបន្តបន្ទាប់ដែលបានក្លាយជាមជ្ឈមណ្ឌលសម្រាប់ព្រះពុទ្ធសាសនាថេរវាទនេះក៏ជាស្រុកកំណើតនៃភាពលេចធ្លោនៃវប្បធម៌និងភាសាភូមានៅក្នុងប្រទេសមីយ៉ាន់ម៉ាសម័យបច្ចុប្បន្ននេះការទៅទស្សនាប្រាសាទបាកានគឺជារឿងដែលលោកអ្នកមិនគួរខកខានពេលបានទៅលេងប្រទេសនេះអ្នកនឹងឃើញវិមានសាសនាជាង 2,000 កន្លែងនៅក្នុងតំបន់តែមួយជាពិសេសអ្នកនឹងបានទស្សនាទេសភាពថ្ងៃលិចដ៏ល្អបំផុតសម្រាប់ជីវិតលោកអ្នកទី7ការផ្លាស់ប្ដូររដ្ឋធានីដ៏គួរឲ្យភ្ញាក់ផ្អើលនៅខែតុលាឆ្នាំ2005ទីក្រុង Yangon នៅតែជារដ្ឋធានីដ៏មមាញឹករបស់មីយ៉ាន់ម៉ាពី3សប្ដាហ៍ក្រោយមកវាលែងជារដ្ឋធានីទៀតហើយហើយភ្លាមៗនោះបុគ្គលិករដ្ឋាភិបាលត្រូវបានផ្លាស់ប្ដូរទីលំនៅចេញពីទីក្រុង Yangon ឆ្ពោះទៅកាន់រដ្ឋធានីថ្មីដែលមានចម្ងាយប្រហែលជា400គីឡូម៉ែត្រនោះគឺរដ្ឋធានីណៃពីដោរដ្ឋាភិបាលបានសាងសង់ទីក្រុងថ្មីនេះដោយសម្ងាត់ហើយបន្ទាប់មកបានប្រកាសថាវាជាមជ្ឈមណ្ឌលរដ្ឋបាលថ្មីរបស់ប្រទេសមីយ៉ាន់ម៉ាទី8ក្នុងភោជនីយដ្ឋានតើត្រូវធ្វើដូចម្តេចដើម្បីហៅអ្នករត់តុកនេះគឺជាហេតុការណ៍វប្បធម៌សំខាន់មួយនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលអ្នកទេសចរភាគច្រើននឹងភ្ញាក់ផ្អើលសាកសម័យមើលថាអ្នកកំពុងតែអង្គុយនៅក្នុងភោជនីយដ្ឋានហើយចង់កំងម្ហូបអ្នកនឹងអាចលើកដៃឡើងហើយស្រែកហៅពួកគេមែនទេត្រូវហើយមនុស្សភាគច្រើនលើកដៃឡើងដោយស្រែកហៅឬក៏ចោលភ្នែកកលិចទៅមើលអ្នករត់តុកដើម្បីឲ្យអ្នករត់តុកដើរមករកពួកគេប៉ុន្តែអ្នកមិនគួរធ្វើបែបនេះទេនៅក្នុងប្រទេសមីយ៉ាន់ម៉ាវិធីដែលអ្នកត្រូវធ្វើនោះគឺសម្លេងថើបអ្នកត្រូវតែធ្វើសម្លេងថើប2ឬក៏3ដងសំដៅទៅមនុស្សដែលលោកអ្នកកំពុងហៅជំនួសឲ្យការបកដៃឬក៏ការប្រើភាសានិយាយបើអ្នកមិនដឹងពីរបៀបធ្វើសម្លេងថើបទេអ្នកអាចមើលអ្នកផ្សេងធ្វើសិនទៅព្រោះថាគ្រប់គ្នាសុទ្ធតែធ្វើបែបនេះដើម្បីហៅអ្នករត់តុកបន្ទាប់មកអ្នកត្រូវតែសាកល្បងធ្វើដោយខ្លួនឯងបើមិនដូច្នោះទេអ្នកអាចនឹងមិនត្រូវបានទទួលការយកចិត្តទុកដាក់ពីអ្នករត់តុកនោះឡើយទី9ស្លឹកម្លូអ្នកស្រុកភូមិជួយចិត្តទំពាស្លឹកម្លូណាស់គេទំពាវា2ឬក៏3នាទីរួចក៏ស្ដោះចេញជាមួយនឹងទឹកពណ៌ក្រហមប្រជាជនភូមិមាយកស្លឹកម្លូលាបជាមួយនឹងកំបោរទំពារួចក៏ស្ដោះចេញអ្នកខ្លះស្ដោះលើកំរាលឥដ្ឋឬក៏កន្លែងផ្សេងទៀតដែលបណ្ដាលឲ្យមានស្នាមប្រឡាក់ពណ៌ក្រហមជាច្រើនដែលគេសង្កេតឃើញនៅតាមដងផ្លូវចំណាប់អារម្មណ៍ដំបូងរបស់អ្នកនឹងឃើញថ្មីនឹងមតជនជាតិភូមិមាមានពណ៌ក្រហមក្រមៅដោយសារតែការទំពាស្លឹកម្លូនេះហើយពេលអ្នកឃើញស្នាមប្រឡាក់ពណ៌ក្រហមនៅកន្លែងណាមួយឬក៏នៅតាមផ្លូវវាមិនមែនជាឈាមឡើយនោះគឺជាទឹកម្លូវាដូចនឹងស្រុកជើងដែរចាស់ចាស់តែងតែពិសាម្លូជារឿយៗអ្នកអាចសង្កេតឃើញមានអ្នកលក់ស្លឹកម្លូនិងគ្រឿងផ្សំរបស់វានៅតាមដងផ្លូវឬក៏តាមទីផ្សារនានាជាហូរហែទី10វត្ត Shwedagon មានតម្លៃខ្លាំងណាស់វត្តដ៏ធំនៅ Yangon គឺជានិមិត្តរូបនៃប្រទេសមីយ៉ាន់ម៉ានិងបានទាក់ទាញការធ្វើធម្មយាត្រាមកពីទូទាំងប្រទេសអ្នកទេសចរនឹងភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះអគារដ៏ធំស្របដោយមាសនេះនៅចំកណ្ដាលទីក្រុង Yangon នៅពេលដែលអ្នកទៅលេងអ្នកនឹងអាចយល់ពីមូលហេតុដែលវាមានតម្លៃមាសជាង60តោនគ្របដណ្ដប់នៅផ្នែកខាងក្រៅនៃព្រះវិហារហើយបើសិនជាអ្នកក្លិចមើលទៅកំពូលខាងលើស្តូបដ៏ធំនោះ
ដែលលាតសន្ធឹងទៅលើមេឃអ្នកនឹងឃើញត្បូងពេជ្រយក្សដ៏ធំអស្ចារ្យនេះគឺជាគ្រាប់ពេជ្រ75ការ៉ាត់ឬស្មើនឹង15ក្រាមដែលមានត្បូងពេជ្រល្អឥតខ្ចោះនៅលើកំពូលព្រះវិហារនេះយើងមិនទាន់និយាយអំពីត្បូងពេជ្រផ្សេងទៀតដែលត្រូវបានគេតុបតែងលើរូបចម្លាក់ជាច្រើនទៀតនៅឡើយទេទី11វេទមន្តនៃឋានកាតាមនរណាម្នាក់ដែលទៅលេងប្រទេសមីយ៉ាន់ម៉ាហើយមិនបានចាប់អារម្មណ៍ទៅលើផ្ទៃមុខរបស់ពួកគេមានស្នាមប្រឡាក់ជាការពិតប្រជាជនមីយ៉ាន់ម៉ាបានយកអ្វីមួយយ៉ាងមកប៉ាត់លើផ្ទៃមុខរបស់ពួកគេនោះគឺជាល្បាយពិសេសនៃម្សៅដែលបានមកពីដើមឈើមួយយ៉ាងនៅពេលផលិតរួចអ្នកស្រុកយកវាមកប៉ាត់លើផ្ទៃមុខដើម្បីការពារកម្ដៅថ្ងៃខ្លះទៀតនិយាយថាវាល្អសម្រាប់ស្បែកនិងមានលក្ខណៈប្រឆាំងនឹងភាពចាស់នៅពេលដែលអ្នកបានទៅលេងប្រទេសនេះសូមសាកល្បងវាដោយខ្លួនអ្នកផ្ទាល់ហើយពិសោធន៍មើលថាតើវាពិតជាមានគុណប្រយោជន៍ដូចម្ដេចដែរទី12ការបើកបរនិងការឆ្លងកាត់ផ្លូវនៅប្រទេសមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាត្រូវបានគ្រប់គ្រងដោយចក្រភពអង់គ្លេសអស់រយៈពេលជាង1សតវត្សដូច្នេះហើយបានជាប្រពៃណីនិងទំនៀមទម្លាប់របស់អង់គ្លេសនៅសេសសល់ក្នុងប្រទេសនេះមួយក្នុងចំណោមទាំងនោះគឺជាស្ទីលនៃការបើកបរដោយយានយន្តទាំងអស់ត្រូវបើកបរប្រកាន់ឆ្វេងភាគច្រើននៃប្រទេសផ្សេងទៀតគេបើកបរប្រកាន់ស្ដាំក្រោយពីបានឯករាជ្យរហូតដល់ឆ្នាំ1970រដ្ឋាភិបាលបានប្រកាសថាការបើកបរត្រូវតែប្រកាន់ស្ដាំវាមើលទៅដូចជាគ្មានបញ្ហាអ្វីធំដុំទេចំពោះការផ្លាស់ប្ដូរនេះតែជាស្ដែងវាបានកើតជាបញ្ហាមួយចំនួននៅភូមាផ្លូវថ្នល់នឹងយានជំនិះចាស់ចាស់ត្រូវបានរចនាឡើងដើម្បីការបើកបរប្រកាន់ឆ្វេងចំណត់ឡានក្រុងខ្លះក៏ត្រូវស្ថិតនៅខាងឆ្វេងដៃនៃផ្លូវផងដែរឥឡូវនេះរថយន្តបើកបរនៅខាងស្ដាំវាអាចបង្កបញ្ហានឹងការលំបាកខ្លះដល់អ្នកថ្មើរជើងស្រមៃថាអ្នកកំពុងតែឆ្លងកាត់កន្លងផ្លូវដើម្បីទៅចំណត់ឡានក្រុងតើអ្នកនឹងជួបបញ្ហាអ្វីខ្លះរថយន្តស្រីថ្មីត្រូវបានរចនាឡើងសម្រាប់ការបើកបរដោយប្រកាន់ស្ដាំប៉ុន្តែរថយន្តចាស់ចាស់មិនមែនទេនេះមានន័យថាអ្នកមានយានជំនិះទាំងប្រភេទចាស់និងថ្មីវាបានបង្កជាភាពវឹកវរមួយចំនួននៅលើដងផ្លូវទី13ទៅប្រទេសមីយ៉ាន់ម៉ាដើម្បីទទួលបានបទពិសោធន៍វប្បធម៌ប្រទេសនេះមានជនជាតិជាង135ផ្សេងៗគ្នាប្រសិនបើអ្នកកលិចមើលការពិតនៃភូមិសាស្ត្រនៅមីយ៉ាន់ម៉ាអ្នកអាចនឹងឃើញថាក្រុមមួយចំនួនរស់នៅតំបន់ផ្សេងៗគ្នាម្នាក់ៗមានវប្បធម៌និងប្រពៃណីរៀងៗខ្លួនរឿងគួរឲ្យភ្ញាក់ផ្អើលមួយដែលល្បីល្បាញពាសពេញពិភពលោកគឺមានក្រុមជនជាតិភាគតិចមីយ៉ាន់ម៉ាបានយកកងពាក់កជាច្រើនជាន់ដើម្បីជួយឲ្យកងរបស់ពួកគេលូតកាន់តែវែងនៅមានវប្បធម៌ចំណាយចំណាយជាច្រើនទៀតជារួមមីយ៉ាន់ម៉ាគឺជាប្រទេសដែលមានវប្បធម៌ចម្រុះនៃជនជាតិនេះអាចជាបទពិសោធន៍ធ្វើដំណើរវប្បធម៌និងផ្តល់ឲ្យអ្នកនៅឱកាសជួបនិងប្រស័យទាក់ទងជាមួយមនុស្សផ្សេងៗគ្នាជាច្រើនទី14មីយ៉ាន់ម៉ាមានការរឹតត្បិតការធ្វើដំណើរមួយចំនួនសម្រាប់អ្នកទេសចរដោយសារតែនយោបាយផ្ទៃក្នុងនិងភាពចលាចលរបស់ក្រមស៊ីវិលនៅក្នុងតំបន់ខ្លះផ្នែកធំៗត្រូវបានកំណត់ចំពោះអ្នកទេសចរនេះរួមបញ្ចូលទាំងតំបន់ស្អាតស្អាតមួយចំនួននៅក្នុងរដ្ឋសាននិងភូមិតូចៗមួយចំនួនទៀតអ្នកក៏ប្រឈមនឹងការរឹតត្បិតសម្រាប់គោលបំណងសាសនានិងដើម្បីការពារសុចរិតភាពនៃសហគមន៍ជនបទប៉ុន្តែទាំងនេះមិនគួរជាមូលហេតុបញ្ឈប់អ្នកពីការចង់ទៅកំសាន្តនៅប្រទេសមីយ៉ាន់ម៉ានោះទេផ្លូវទេសចរធម្មតាផ្តល់ជូននូវឱកាសយ៉ាងច្រើនដើម្បីទទួលបាននូវបទពិសោធន៍ពីប្រវត្តិសាស្ត្រនិងវប្បធម៌ទាំងអស់ដែលមីយ៉ាន់ម៉ាផ្ដល់ជូនរួមមានដូចជាទីក្រុង Yangon ទីក្រុង Bakan ទីក្រុង Mandalay និងបឹង Inle ជាដើមការស្វែងយល់ការពិតអំពីប្រទេសនានាជុំវិញពិភពលោកគឺជារឿងសំខាន់មួយសម្រាប់អ្នកទេសចរមុននឹងទៅកំសាន្តប្រទេសទាំងនោះខ្ញុំសង្ឃឹមថាអ្នកនឹងបានរីករាយចំពោះការពិតគួរឲ្យចាប់អារម្មណ៍ទាំង14អំពីប្រទេសមីយ៉ាន់ម៉ានេះបើអ្នកបានទស្សនាហើយសូមជួយចែករំលែកទៅកាន់មិត្តភ័ក្តិនិងក្រុមគ្រួសាររបស់អ្នកអំពីប្រទេសមីយ៉ាន់ម៉ាសូមអរគុណជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត